អាយ៉ាថ្ងៃនេះហេងម៉េចគ្នាយើងគ្រាន់តែខ្ញុំបើក account game មកគឺថាមកបើលេខខ្ញុំផ្ញើឲ្យ2000ពេជ្រមកតែខ្ញុំអត់បាន record ទេបានតែថតរូបឲ្យគ្នាយើងមើលនេះអញ្ចឹងហើយខ្ញុំចិត្តក្តៅខ្ញុំយកអាពេជ្រហ្នឹងមកបើកនៅ skin KS មកមើលបើក10ដងជាមួយតើតើបាន skin នេះគេគ្រាន់តែថាដូចខ្ញុំនិយាយចឹងគឺថាថ្ងៃហ្នឹងថ្ងៃសំណាងថ្ងៃជាវេលាល្អរបស់ខ្ញុំមកឯសារតែបើកទៅបាន skin Leslie Lucky Box នេះខ្ញុំចង់បានយូរប៉ុន្តែខ្ញុំបើកតែបានសោះដោយសារតែមើលដំបូងខ្ញុំស្មានតា Lucky Box របស់ Irithel តានៅលើអាកាសហ្នឹងប៉ុន្តែមានអត់ចេញមកគ្រាន់តែឃើញសក់ខ្ញុំដឹង Leslie បណ្ដោយអញ្ចឹងមិនថាថ្ងៃហ្នឹង Mobile Legends គឺចិត្តល្អសាហាវឲ្យពេជ្រហើយគឺថាបើក skin បានដូចចិត្តទៀតឲ្យគ្នាយើងដឹងថាអីដែលខ្ញុំរត់តែហេងយកតដោយសារតែរាល់ឆ្នាំខ្ញុំបើកអាកន្លែង bingo ហ្នឹងគឺបើមិន5ក៏6ប្រឡោះដែរប៉ុន្តែឆ្នាំនេះគឺតែ3ប្រឡោះទេគ្នាយើងមើលទៅនេះ3ប្រឡោះភ្លក់តែម្ដងហើយខ្ញុំមិនដឹងច្បាស់តែខ្ញុំប្រកាសជាបានគូឡា Diamond Aurora ហ្នឹងដោយសារតែ skin ហ្នឹងគឺខ្ញុំមានអស់ហើយកន្លែង KS ធម្មតាហ្នឹងនៅតែ skin Aurora ហ្នឹងមួយទេហើយ skin គូឡា Diamond Aurora ហ្នឹងគឺខ្ញុំចាំ6ឆ្នាំហើយគ្នាយើងតាំងពី2020ខ្ញុំទៅតែចេះលេងដំបូងដំបូងនៅជា Dark System ហើយហ្គេមហ្នឹងគឺថាធ្វើបាបខ្ញុំឆ្អែតទៅតាំងពី2020មកមិនខ្ញុំបើកលើកណាក៏ដែរបាន skin ហ្នឹងដែរគឺបានតែឈូ Gusion ចូល Karina ចូល Dyrroth អីណាណីនោះឆ្កុយហើយមិនមែន3ប្រឡោះដូចមិញណាបើតាមខ្ញុំចាំអាការ Gusion ដូចជាខ្ញុំ7ប្រឡោះការឈូ6បើការស្អីគេ Goniver នោះឡើង5អញ្ចឹងមិនថាហ្នឹងហើយវាធ្វើបាបខ្ញុំច្រើនឆ្នាំមកអញ្ចឹងឆ្នាំហ្នឹងវាទៅតែចិត្តល្អដល់ខ្ញុំម្ដងទៅហើយចុះគ្នាយើងវិញចង់បាន skin មួយណាដែរហើយឥឡូវហ្នឹងចូលលេខប្រហែលណាជួយ comment ប្រាប់ខ្ញុំផង។